សូមជម្រាបសួរបងប្អូនជនជាតិខ្មែរជាទីរាប់អានបាទថានិកខ្ញុំបាទប៊ុនធឿនSRTV បានមកថតប្រាសាទមួយដែលមានឈ្មោះថាវត្តប្រាសាទបាទស្ថិតនៅភូមិច្រឡងជ្រឡងបាទច្រឡងឃុំខ្នាតស្រុកពួកខេត្តសំរាបព្រះរាជាណាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្របាទ ແລະតែប្រាសាទបុត្រប្រាសាទនេះមានអ្វីអ្វីសេសសល់ខ្លះសូមអរគុណសញ្ញាអញ្ជើញទស្សនាជាមួយខ្ញុំបាទប៊ុនធឿនSRTVតាមានចម្លាក់អ្វីខ្លះសេសសល់បាទនេះគឺជាចម្លាក់ផ្ដែរបាទនិយាយអំពីទីទេបបាទនេះសសសំស្ដាប់នេះបាទចម្លាក់ផ្ដែរប្រាសាទបុត្រប្រាសាទបាទនេះគឺស៊ុំទ្វារពូតទុកញយបាទទុកញយ នេះគឺជាសសរពេជ្របាទនេះគឺជាកំពូលប្រាសាទផងផងហើយគឺជាបល្ល័ង្កដាក់សម្គាល់លើពេជ្របដិមាកម្មបាទនេះគឺសំណល់ប្រាសាទនៃប្រាសាទបាទហើយខាងនេះគឺជាផ្ដែរមកទីដែរបាទមានផ្ដែរសល់3បាទនេះដែលរត់ចម្លាក់បាទនៅលុបបាត់ហើយបាទបាទនេះគឺជាសសរពេជ្របាទសសរពេជ្របាទហើយខាងនេះ ตอนนี้คือจีจันดาลางนี่ลักษณะโดยตีสไตรบ้านนี่จันดาลางนี่บ้านนะตาตาไอ้ตอนนี้ก็จีสมอพุกสิสซอลตาไอ้ตอนนี้ก็จีปนแดร์เอราวันบ้านจังวิทย์เอาคลิปนี้สมมันจับตัวปนแดร์ปนแดร์มันจับจับบ้าน សូមអរគុណដល់ទស្សនិកជនបាទឡាសវិនបាទបានអរគុណនៅថវិការដើម្បីខ្ញុំបាទបានចោះមកថតនៅប្រាសាទដើម្បីសបស្រាយបាទនៅជាផ្ដែរហើយនៅជាសសពេជ្របាទបាទចម្លាក់បាទហើយក៏សូមបញ្ចប់វីដេអូឃើញមិត្តប៉ុណ្ណេះបាទហើយក៏បាទសូមផ្ញើវីដេអូឃើញមិត្តជូនដល់ពុកម៉ែបងប្អូនជុំមិត្តជាតិតាមមិត្តមកលើកមកក្រោយមកដាក់មកទាំងភពលោកហើយនេះសមត្ថភាពជាទស្សនានៅទស្សនីយភាពនៃ ប្រាសាទបាទប្រាសាទនេះបាទប្រាសាទមកអស់ស្ដាយបាទសសំណល់តែប៉ុណ្ណឹងបាទសូមអរគុណអរគុណដល់ពុកពិបរោះដូនតាខ្មែរបាទបានសតទុកបាទបានព្រះដែរបាទចឹងអត់បាទអរគុណសស្ដាយបាទនេះសំឡងពហិធ្មីបាទដល់កសាងក្រោយបាទ